ចឹងអ្នកគ្រូមានដែរធ្លាប់គិតថាអ្នកគ្រូឮសូរសំឡេងរងៃហ្នឹងដោយសារអីទៅឮសូរសំឡេងបានដោយសារត្រជាក់បោះត្រជាក់អ្នកគ្រូតែម្ដងចាត្រជាក់ហ្នឹងនៅក្នុងត្រជាក់អ្នកគ្រូមានអីມັນឮសូរសំឡេងកើតខ្ញុំគិតក្នុងត្រជាក់ហ្នឹងមានកដាសត្រជាក់ដាក់ត្រជាក់មិនចាបាទអញ្ចឹងពេលសំឡេងវាសាប់ទៅចូលដាក់ជាមួយយើងទើបយើងឮសូរសំឡេងចាហើយអូសូរសំឡេងហ្នឹងប៉ះកដាសត្រជាក់អែបាទអញ្ចឹងមកអ្នកគ្រូមានត្រជាក់អត់មានកដាសឮដែរអត់ឮទេព្រោះអីហ្នឹងគេថាយើងថ្លង់អញ្ចឹងបាទអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ពិសោធន៍មួយដែលតាក់ទងមួយការបង្កើតសូរចា៎ការបង្កើតសូរហ្នឹងបាទហើយតាក់ទងជាមួយនឹងរបារនេះអ្នកគ្រូគិតថារបារនេះគ្រូអាចបង្កើតសូរឲ្យឮសូរសំឡេងបានហ្នឹងរបារលួយខ្ញុំហ្នឹងឯងបាទខ្ញុំគិតថាអាចបង្កើតឲ្យឮសំឡេងបានគ្រូធ្វើយ៉ាងម៉េចគ្រូសាក់ល្មមយកវាទៅគោះឬក៏ខ្លុំអញ្ចឹងគោះមើលខ្ញុំគោះវាមួយតុកអានឹងលឺសូរសំឡេងតុកអូលឺសូរសំឡេងខ្ញុំចង់ឲ្យលឺសូរសំឡេងអានេះឲ្យលឺចាញ់ពីអានេះវិញបាទចាញ់វាហ្នឹងអញ្ចឹងតើយកស្អីមកគូសវាអញ្ចឹងយ៉ាងចាបាទឬខ្ញុំដោយសារខ្ញុំគិតថាយកវាមានប្រហោងក្នុងអូយើងអាចផ្លុំដូចខ្លុយប្រហែលលឺផ្លុំនេះសាគូសាក់ផ្លុំមើលខ្ញុំសាក់មកផ្លុំមើលពលឺអត់ណាអត់លឺផងអត់ដោយសារអីដោយសារនៅខាងក្នុងនេះវាអត់មានគេហៅថាកន្លោតទៅដូចជាកដាស់ត្រជាក់យើងហ្នឹងចាហ្នឹងហើយបើអត់មានកន្លោតហ្នឹងទេមិនលឺកខ្លុយគេមានកន្លោតរបស់គេចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានវិធីសាស្ត្រមួយណាដែលខ្ញុំយកអានេះយកមកគ្រាន់តែចុះខ្ញុំឡើងឡើងធ្វើឲ្យវាមានលឺសំឡេងតែម្ដងគ្រាន់ណាប៉ងមួយហ្នឹងហ៎មកឲ្យប៉ងមួយហ្នឹងយកមកប៉ះហ្នឹងកំពុងហ្នឹងយកទៅឡើងវាលឺសំឡេងតែម្ដងអាចបង្កើតឲ្យលឺសំឡេងបានហ្នឹងហើយនេះអ្នកគ្រូអាចសាក់លងមកមើលខ្លួនខ្ញុំប្រាប់អ ត់តើមិនមានលឺសំឡេងអត់ហ្នឹងគូអត់មានផងចាមិនយកចាបាទអញ្ចឹងដើម្បីធ្វើឲ្យមានលឺសំឡេងចាមុនមកនេះគូត្រូវធ្វើម៉េចរហូតចំណុចកណ្ដាលវាសិនអូរហូតចំណុចកណ្ដាលបំពស់លុយហ្នឹងសិននេះគូចេះរបៀបរហូតចំណុចកណ្ដាលហ្នឹងទៅចាចេះដែរគូចេះដែរចាមុនមកយើងដាក់ដៃគេមកណាចាអាហ្នឹងរបៀបងាយងាយចាយើងទាញវាមកអានេះវាមកតាមអីអញ្ចឹងមកដល់ចំណុចកណ្ដាលវានឹងឈប់អូហ៎ចាអញ្ចឹងគេទុកកន្លែងនេះជាចំណុចកណ្ដាលចាយើងកាន់ឲ្យជាប់អញ្ចឹងយើងកាន់តម្រៀបដៃ2ទេអូកាន់ចំកន្លែងមួយកណ្ដាលហ្នឹងហើយយើងយកអានេះកោតមកហ្នឹងចាតែពេលបើយើងកោតអញ្ចឹងវាស្អិតឃើញទេវាកឹកខ្លាំងចាអញ្ចឹងពេលតែកឹកខ្លាំងវាយូរវាយូរនឹងលឺវាលឺតែប៉ុន្តែវាយូរចាអញ្ចឹងដើម្បីកាត់បន្ថយកកិតមានតិចយើងលាបទឹកអូដាក់ទឹកទៀតហ្នឹងដាក់ទឹកដើម្បីកាត់បន្ថយកកិតអានេះចាអីវាកិតខ្លាំងហ៎ចាអញ្ចឹងលាបទឹកទៅវាយើងកោតទៅលឺសំឡេងអញ្ចឹងវាសាក់ល្មមអញ្ចឹងឯងខ្ញុំសាក់យកនេះយករហូតចំណុចកណ្ដាលសិនចាដាក់ជូហ្នឹងគេថាហ្នឹងកណ្ដាលហ៎ចាបាទអញ្ចឹងគាត់លាបទឹកតិចតិចបានគាត់ធ្វើអានពេកបាទលាបតាមខាងគឺគាត់លាបតាមខាងហ្នឹងគាត់កោតមកខាងបាទយើងកោតតាមខាងដែរចាអូអូលឹងមែនគាត់អូចាព្រោះមកណាគាត់ព្រោះតាអូសម្លេងព្រោះឲ្យខ្ញុំកោតខ្លាំងលឺខ្លាំងណាគាត់សាក់ខ្លាំងមកខ្ញុំដូចស្ងួតសឹកអស់បាទចាអីប៉ងនេះក៏អញ្ចឹងដែរណាបើតែគ្រូដាក់ទឹកវាសើមពេកទៅកោតអត់លឺអូអញ្ចឹងឯងយើងអាចជលក់យកមកវិញហ្នឹងចាវាសើមដូចសើមអីប៉ងហ្នឹងគ្រូសើមពេកកោតអត់សើមលឺចា
េអត់លឺអញ្ចឹងអ្នកគ្រូមានគិតថាលបាហ្នឹងវាលឺសារអីហ្នឹងតាមគំនិតរបស់អ្នកគ្រូផ្ទាល់ហ្នឹងហ្នឹងចាមិញលោកគ្រូសួរខ្ញុំប្រហែលថាសេចក្ដីលឺឯសារមានសូហ្នឹងប៉ាកដាសេចក្ដីអញ្ចឹងសូដែលចេញពីបំពង់អលុយញោមហ្នឹងវាមានកដាសទេអត់មានកដាសទេអញ្ចឹងបាទខ្ញុំមិនដឹងថាតើវាលឺដោយសារអីទេលោកគ្រូគាត់ថាកោតអញ្ចឹងនេះកាលណាខ្ញុំកោតខ្ញុំដឹងតែមួយបង្កើតមានកកិតកម្លាំងកម្លាំងកកិតចាបាទអញ្ចឹងអ្នកគ្រូចាំមើលណាចាពេលដែលអ្នកគ្រូយកនេះកោតមកនេះណាចាបាទគាត់លាបទឹកទេវាស្អិតខ្លាំងណាអញ្ចឹងកកិតវាធំកាត់ធំកំពុងនេះវាងាយញ័រពេលអ្នកគ្រូកោតទៅវាញ័រចាបាទអញ្ចឹងបើយើងដាក់ទឹកតិចទៅវាល្អិលចេះទៅវាប៉ះក្នុងនេះព្រោះឲ្យកំពុងនេះវាញ័រចាណាបើខាងនេះញ័រខាងនេះក៏ញ័រដែរអាហ្នឹងបើយើងនិយាយតាក់ទងឲ្យជ្រៅតិចទៅអាហ្នឹងគេហៅថា resonance ចាបាទតែយើងក៏និយាយដល់ resonance យើងនិយាយថាវាញ័រអាហ្នឹងចាបាទអញ្ចឹងបើយើងទាញនិយាយទៅវាញ័រដល់ញ័រដល់ញ័រវិញនេះទៅប៉ះមួយខ្យល់ក្នុងកំពុងដោយសារកំពុងយើងមួយហោចាបាទអញ្ចឹងវាមានខ្យល់ហ្នឹងចាពេលដែលញ័រនេះប៉ះមួយខ្យល់នៅរស័កនៅក្នុងកំពុងនេះធ្វើឲ្យខ្យល់ហ្នឹងវាញ័រដែរអូពេលដែលខ្យល់នឹងញ័រវិញញ័រវាបង្កើតទៅជារលកជញ្ជ្រុំអូចាចាដល់កើតរលកជញ្ជ្រុំចុះឡើងចុះឡើងឡើងទៅវាទូតស៊ីទៅឡើងឡើងបង្កើតទាំងជាសូរសម្លេងចាចាយល់យល់ឡើយល់គ្រូបាទអញ្ចឹងតែគ្រូសាករបងធ្វើសាទៀតណាបងយើងសាមកសាចាខ្លាចអត់លឺចុះយើងអាចប្រើអំពងអីផ្សេងនេះលោកគ្រូញូចង់ប្រើអំពងអីដែរនិយាយថាលោហៈអីផ្សេងផ្សេងទៅឲ្យតែជាអំពងអញ្ចឹងតែមានប្រហោងចាចាខ្ញុំឲ្យថាវាអត់ប្រហោងប្រហោងគាត់ធ្វើមិនខ្មិចក៏វាមិនលឺដែរណាចាបាទអូអញ្ចឹងវាសារគ្រូពុកទៅគ្រូសៀបអានោះវិញញ័រលឺខ្លាំងដែរគ្រូសៀបមើលពេលកោតទៅសៀបអានោះណាវិញញ័រមកអញ្ចឹងពេលខ្ញុំទុកខាងនេះសំឡេងលឺបាទដោយសារវាលេងមានលំ